អស់គ្នាមើលមើលនៅក្នុងរដូវស្លឹកឈើលាស់ហ្នឹងរដូវការីក្បែរទីមានរើធ្លាក់នៅសុខបរាំងរដូវហ្នឹងគឺរដូវការីហ្នឹងវាចូលមក10-11ថ្ងៃហើយថ្ងៃនេះបាយជាមានប្រធាក់ទៅវិញជាមានប្រធ្លាក់ទៅវិញនៅសុខបរាំងវាចូលក្នុងខែការីនឹងរយៈពេល11ថ្ងៃហើយToday it's snowing at my home. When I wake up, I look it. I saw it like that. So I need to walk here. I need to find the movie car, Mesa. We joke no more. ពីថ្ងៃ20អញ្ចឹងវា11ថ្ងៃហើយសាប់តែនៅសុខប្រាំងធ្លាក់ប្រលក្នុងខែរដូវការីវិញគេហៅថាប្រាំងតងអង់គ្លេសស្ពីនណាបាយនិយាយធ្លាក់នៅក្នុងខែរដូវការីវិញតែអញ្ចឹងទៅពួកអីចេះឈ្ងប់ពីថ្ងៃធ្លាក់ជាក់